សវាកុំលោកលោកស្រីអ្នកនាងកញ្ញាវិលមកកាននេតិព័រមីនកីឡាបាជាតិនៅអន្តរជាតិថ្មីថ្មីពី channel youtube ប្រដាល់ kh ក៏ដូចជា facebook page ស្តង់ដារគុណខ្មែរនៅថ្ងៃនេះប្រដាល់ kh យើងខ្ញុំមានជាបាព័រមីនថ្មីមួយដែលតកតងតនឹងសង្វៀនរបស់ស្ថានីយ៍ទូរទស្សន៍ជាតិកម្ពុជាតតកដែលមានឈ្មោះថា tvk fighter បា tvk fighter តពតងទៅនឹងការប្រគួតគឺគិនឹងមកដល់ហើយដោយការប្រគួតគឺត្រៀមធ្វើឡើងនៅថ្ងៃទី16ខែធ្នូនៅសង្វៀនតតកចាប់ពីម៉ោង4ល្ងាចតទៅអ្វីដែលសំខាន់យើងចាប់អារម្មណ៍គូល្អៗមើលតែម្ដងបាទគូល្អៗមើលតែម្ដងប្រិយមិត្តមានទាំងសកលផងណាមានទាំងគូបាទលំដាប់រង ណែសត្វតลําดับតែម្ដងនិយាយរួចទៅគូល្អល្អមើលតែម្ដងប្រិមត្តគូល្អមើលតែម្ដងបាទឥឡូវតតកចេញសង្វៀនរូបរាងហើយដោយគូទី1ការជួបគ្នារវាងកីឡាករបញ្ញារផាត្រូវប៉ះនឹងសានវាសនាកឡោ54បាទណែផ្ដល់ឱកាសឲ្យក្មេងៗសកកក្រៅខ្ញុំគ្រប់តណែខ្ញុំគ្រប់តចាំណាយអេមួយគូទៀត បាទគូនេះបើតាមដឹងលក្ខណៈសកលអាជីពបាទសកលអាជីពការជួបគ្នារវាងកីឡាករអ៊ូធិរិតត្រូវប៉ះនឹងកីឡាករទូចដេវីតបាទអញ្ចឹងអ៊ូធិរិតត្រូវប៉ះនឹងទូចដេវីតហើយគូនេះនិយាយនោះទៅបាទអាចនិយាយថាមកសឹងថាបើកឲ្យវាយមកសេរីតែម្ដងបាទធន់ធន់មែនធន់ធន់មែនហើយខ្ញុំក៏សង្ឃឹមថាតាមស្ថានីយ៍ផ្សេងផ្សេងតាមសង្វៀនផ្សេងផ្សេងបើកឲ្យមាន ការដាក់បញ្ចូលគូប្រដាសកលចូលគ្រប់ស្ថានីយ៍បាទចូលគ្រប់ស្ថានីយ៍មកប្រកួតមាន6ទឹកបាទមាន6ទឹកខ្ញុំគាំទ្របាទមិនចង់ឲ្យវាយ3ទឹកទេបាទសកលអាចវាយ3ទឹកពេលដែលយើងចេញទៅវាយនៅក្រៅស្រុកប្រហែលមែនតើបាទពីព្រោះឲ្យគេគេហាត់សិតតា12ទឹកអីហ៎បាទយើងយើងប្រហែលរឿង12ទឹកហ្នឹងបាទយើងប្រហែល បាទយើងប្រមាតតតឹងឧបករណ៍ការហ្វឹកហាត់ការហូបចុកបាទគឺវាជាកតាផ្សំគ្នាទាំងអស់បាទផ្សំគ្នាចំណាយគូទី3បាទគូទី3ពេញសាច់តែម្ដងបាទធនធានជូនល្អមើល1គីឡូរុយទេតែសត្វតลําដាប់ប៉ះลําដាប់ហើយបនពលិទ្ធបាទបនពលិទ្ធត្រូវជូបជាមួយនឹងកីឡាកោឡាវសាយណេតបាទឡាវសាយណេតនេះ បាទតម្រងវៃមកមួយ set ឡៅចត្រាគេហៅថាឡៅចត្រាទាំងអាចបាទនិយាយចឹងបងណាបាទគឺដូចឡៅចត្រាតែម្ដងតម្រងវៃល្អអត់ណាស់បាទឡៅសាយណេតអាយបូនពលឹកមហាស៊ូអ្នកកេរ្តិ៍ចាក់តមុគហឹមនិយាយនាំតែគូនេះព្រៃមាត់បាទស្រួលស្រួលអាចល្អមើលជាងគូឯកផងណាបូនពលឹកជាមួយឡៅសាយណេតរួងចាំតាមដានឲ្យគំពេញស៊ែឲ្យបានច្រើនបាទ Facebook page របស់ស្ថានីយ៍ទូតទស្សន៍ជាតិកម្ពុជាតតកឲ្យតាល់មកឡាយក្រឹបបងប្អូនបាទក្រុមមានប្រមាណយើងសារ៉េប៉ុណ្ណឹងបាទយើងសារ៉េប៉ុណ្ណឹងស្ថានីយ៍ទូតទស្សន៍ជាតិណាមរតកជាតិប្រដាល់បាទជាតិណាប្រិមត្តចំណែកអាយគូទី4បាទគូនេះក៏មកបាវដែរបាទមកចាស់មេដៃបាមាសធ្នាក់ជាតិផង ការជួបគ្នារវាងកីឡាករធនវិស្នុត្រូវជួបជាមួយនឹងកីឡាករឡុងពិសិដ្ឋនៅក្នុងប្រភេទតងន់ក្លោហា1ទៀតបាទល្មមដែរប្រិយមិត្តបាទល្មមអីគីឡូស្ថានីយ៍ខ្លះនេះគាត់ចាប់អារម្មណ៍រៀបចំខ្សែក្បាត់ក្លោហា1អីបាទឥឡូវនេះឃើញបាទ4រូបទៅហើយបាទក្លោហា1ណាឡុងពិសិដ្ឋធនវិស្នុបាទកីឡាករ អំបាញ់មាញ្នបាទមានដូចជាឡាវសៃណេតបាទមានដូចជាបនពលឹកបាទសិតទៅវាយ51កើតបាទ4រូបបាទបាទ4រូបបាទនៅចម្រាញ់តាមក្លបផ្សេងៗទៀតបាទប្រដាក់គីឡូរយម្ដងមើលរឡមើលបន្តចំណែកឯបាទគូទី5នេះគូទី5ការជូបគ្នារវាង កីឡាករឡុងសំណាងត្រូវប៉ះជាមួយនឹងកីឡាករធុនច័ន្ទតបាទស្ដាច់តៅរមាសធុនច័ន្ទតគូនេះប្រេយមတ်បាទឡុងសំណាងមករកពេលយ៉ាងក្រោយបាទវាយមានប្រមាណគាត់វាយប៉ុណ្ណឹងហើយធុនច័ន្ទតក៏ដូចគ្នាអត់លេអត់អីទេបាទលេងមកសបាយមកសបាយបាទលេងមកសបាយសំខាន់គឺកម្ដរបានណាសំខាន់គឺកម្ដរបាន ទៅប៉ាណាខ្ញុំក៏ទៅប៉ុណ្្នឹងដែរបាទរិទ្ធទុនចន្តាបាទខ្ញុំតសើគាត់ប៉ុណ្្នឹងបាទតសើប៉ុណ្្នឹងហើយឡងសំណាងខ្ញុំតសើគាត់ត្រង់ថាគាត់ឡើងលើសង្វៀនគាត់អត់យោគយល់ទេឲ្យត្រូវវាយវាយហើយកែងក៏មិនដៃចេះលាក់ដែរបាទឡងសំណាងតើឡើងវាយគឺដឹងតែដាក់ហើយបាទឡងសំណាងអាហ្នឹងយើងនិយាយការប៉ិតបាទអញ្ចឹងគូនេះប្រយុទ្ធបាទបាទខ្ញុំជ្រើសរើស50 50ទេបាទ50 50ចំណែកឯគូឯងវ៉ាវ ការជូបគ្នារវាងស្ដាច់ដំរីផ្លុក២គៀបព្រៃប៉ះនឹងអ្នកលេងជើងឆ្វេងឡៅច័ន្ទហែបាឡៅចន្ទ្រាណាឡៅចត្រានៅក្នុងប្រភេទទំងន់65គីឡូក្រាមផលសភ័ននេះគឺទៅមិនធម្មតាទេបាផលសភ័នណាវាយក្រោយលោកឡៅសេណាតតិចទួយដែរទេផលសភ័ន បតតមកផោសុភ័នប៉ះឡៅចន្ទ្រីបតតមកផោសុភ័នវាយមួយឡៃកត្រៃអេគេទៅផោសុភ័នប៉ាកែប៉ាកែឬຖືកឡូហ្នឹងមកតសើណាផោសុភ័នវាយយូរហ្នឹងណាប្រិមတ်ណាបាទផោសុភ័នគាត់វាយយូរហ្នឹងតសើគាត់នឹងຖືកឡូហ្នឹងមកបាទ63.5ក៏បាន65ក៏បានដែរផោសុភ័នម៉ាអេមបាទកឡូគាត់ដូចឡងសុភីអញ្ចឹងឡងសុភីកឡូគាត់តកឡូត67ឯណាតែគាត់ដម្លើងទំងន់ទៅវាយដល់71 បាទរសាតា67បបារគូវៃឃើញឡងសុភីឡងសុភីមានធាត់អត់ឡងសុភីអត់ធាត់ទេឡងសុភីតាសើគាត់ឬធ្វើគីឡូហ្នឹងមកដូចបងសែនប៊ុនថែនដូចអីនេះបាទតាសើគាត់គាត់ធ្វើគីឡូល្អណាស់បាទគីឡូគាត់គឺប៉ុណ្ណានៅប៉ណាំងមកបាទបងបងសែនប៊ុនថែនសាច់ណុំល្អណាស់អញ្ចឹងគូនេះបាទវៃអង្កាលតាដើមខ្សែក្បាត់ឡើងច្រើចាញ់ផលសុភ័ណ្ឌ ដល់ពេលវាយណែគុនខ្មែរអស្តារណែបានអូប្រៃមកបាអេណាបាទគុនខ្មែរអស្តារម្បោះឆៅណែបាទម្បោះឆៅឥឡូវនេះតើជួបគ្នានៅស្ថានីយ៍ទូរទស្សន៍តតកម្បោះឆៅឬកង់យើងចាំមើលបន្តទៀតដោយឡៅចលត្រានឹងផោសភ័ណ្ឌទៅទូជចង់វាយម្បោះឆៅបាទចង់វាយម្បោះឆៅទៀតបាទគាត់ចង់សារអាហ្នឹងបាទផ្លែកបាទគាត់ថាផ្លែកបាទផ្លែកយើងចាំប្រៃយិបិទដល់អ្នកគ្នា បាទតកតងតំណាងការប្រគួននេះមានប្រិយប្របត្តិយើងគាត់สนំពរដែរគាត់ថាយីចុះ loan បញ្ញានៅតំណេនេះម៉ែអីមិនយកដាក់ជាមួយឡាវចត្រាម៉េចបានយកផលសិភ័ណ្ឌដាក់ទៀតបាទកឡោនេះខ្ញុំគិតថាអាចស៊ីសងគ្រាបានគូតដាក់ទៅមិនអីទេបាទមិនអីទេគាត់ថាមានការสนំពរច្រើនចង់ដាក់ loan បញ្ញាចំនួនផលសិភ័ណ្ឌវិញដែល loan បញ្ញាក៏ចង់ជូបដែរឡាវចត្រានោះបាទ loan បញ្ញាណាបាទចង់ជូបជាមួយនឹងឡាវចត្រាដែរ អ៊ីចឹងប្រិយមិត្តអោកគ្រៀបានរងចាំទស្សនាឲ្យបានចរើនកកកបាទតាមរយៈកាលឡាយបាទសៀវទៅគ្រប់មានប្រមាណយើងសៀវប៉ុណ្ណឹងនៅថ្ងៃទី16ខែធ្នូនៅសង្វៀនតតកម៉ោង4ល្ងាចជាចុងក្រោយប្រដាល់ខេអេសូមជម្រាបលា